នឹងថ្ងៃនេះទាំងអស់គ្នាថ្ងៃនេះគឺថាចេញមករៀងប្លែកអារម្មណ៍ហើយមកដល់ឃើញដកនឹងដឹងដកស្អីនេះអ្នកគ្នាគឺប្រហែលជាឆ្ងល់ហើយត្រូវអត់ចាថ្ងៃនេះគឺថានាំអូនរាយអូនសីមកជួយដកសណ្ដែកដីម៉ែសណ្ដែកដីម៉ែដូចជាដាំយូរដែរហើយអញ្ចឹងហើយដល់ខែដល់ថ្ងៃដែលយើងត្រូវប្រមូលផលអ្នកគ្នាគឺថាប្រមូលផលអញ្ចឹងគឺថាឆ្នាំនេះគឺអត់បានផលទេអ្នកទាំងអស់គ្នាអើយគឺថាសណ្ដែកដីមកគុំមកគុំគឺវាអត់មានមើមតែម្ដងអញ្ចឹងណាដកមកគឺថាមាន2 3គ្រាប់នៅជាប់នៅនឹងគឺថាអត់ដឹងមិនទេឆ្នាំហ្នឹងម៉ែខ្ញុំដកបដាល្អបដាដោយសារតែគាត់ដាំរៀងហត់ដែរហើយពូនដីពូនអីចឹងណាដល់ពេលយើងបានមកវាអត់ដូចការរំពឹងຕົកអញ្ចឹងណាអត់មើមមធ្យមទេងុំមានសត្វអីមកឆ្កឹះអឺពីក្រោមដើម្បីយកសណ្ដែកដីហ្នឹងទៅស៊ីអស់ទៀតអ្នកនរគ្នាហើយគឺថាហូហេតុខ្លាំងមែនតែនហ្មងណាដាំអត់មានមើមសំខាន់មានសត្វទៅឆ្កឹះពីក្រោមនឹងទៀតដឹងសត្វឆ្កាសត្វអីមិនដឹងទេអ្នកនរគ្នាអញ្ចឹងហើយចង់មិនចង់ក៏ម៉ែខ្ញុំត្រូវទៅដកដែរចុះខាងបងប្អូនមានដាំសណ្ដែកដីហើយអញ្ចឹងដែរអត់បើសិនជាអញ្ចឹងដូចគ្នាទេជួយ comment នៅខាងក្រោមបើនិយាយពីម៉ែខ្ញុំវិញនិយាយថាស្អីក៏គាត់ដាំដែរអ្នកនរគ្នាហើយបើថាចការអំពៅវិញអ្នកនរគ្នាត្រូវការអំពៅត្រូវអីអត់អាចមកទិញនៅផ្ទះខ្ញុំបានគឺថាអូច្រើនខ្លាំងមែនទែនចាំវីដេអូក្រោយខ្ញុំនឹងថតពីសកម្មភាពដែលគាត់កាប់អំពៅនិយាយទៅអំពៅគាត់ច្រើនអ្នកនរគ្នាគឺថាស្អីក៏គាត់ដាំដែរកពិកពុកកពិកពុកហ្នឹងបានកូនចៅហូបអីអញ្ចឹងណាឥឡូវនេះគឺថាពួកយើងកំពុងតែធ្វើដំណើរទៅផ្ទះវិញហើយគឺថាអូនរេគេអស់ត្អែងឡើងខ្មើតែម្ដងអ្នកនរគ្នាហើយថាស្រួលឃើញគេអស់ទៅហើយកន្លែងនេះគឺបានជួយរុញអូនរេបន្តិចដែរដោយសារតែកន្លែងនោះតង់ទៅគេមកអត់រួចអីអញ្ចឹងណាអ្នកនរគ្នាហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងឯងថ្ងៃហ្នឹងអរគុណជម្រាបលាអូឈប់សិនអ្នកទាំងអស់គ្នាថ្ងៃនេះក៏ចង់មកណែនាំថ្នាំដុសធ្មេញមនោរាដែរព្រោះថាថ្នាំដុសធ្មេញមនោរាជួយឲ្យធ្មេញសភ្លឺថ្លាជួយកម្ចាត់កំណកកំបោរនិងធ្វើឲ្យខ្យល់ដង្ហើមយើងស្រស់ថ្លាមកពីខាងក្នុងហ្មងហើយមកទីបត្រឹមតែ10000រៀលទេណាអ្នកនរគ្នាកុំភ្លេចទិញ។